ថ្ងៃនេះថ្ងៃទី21ខែ2ឆ្នាំ2024បាទយើងឃើញថាកសិករមួយចំនួនកំពុងតែប្រមូលផលតែយើងចង់ដឹងថាតើស្រូវឥឡូវសល់មួយគីឡូប៉ុន្មានសរសៃបងអើឥឡូវស្រូវសល់មួយគីឡូប៉ុន្មានសល់មួយគីឡូ903 903អាហ្នឹងពូជស្រូវអីគេហា54เนาะ56 54ចុះច្រើនហ្នឹងណាចាប់ចាប់85បាទបាទបាក់ជាងហ្នឹងគេធ្វើណាធ្វើបាក់ជាងហ្នឹងគេចង់និយាយតម្លៃតម្លៃបងតម្លៃចង់សួរតម្លៃបាទឡើងឡើងខ្ញុំមកយើងនេះអប្រហែលជាប្រហែលដឹងហ៎បើពីសាមុនអាយើងយកតែមានលក់ដែរប៉ុន្តែមិនមានពីក្រុមមានតែហើយយកតាមវិញអូអូចុះកំហុកខ្លាំងមែនតើណាចុះមានតែនោះចុះនេះចុះអឺគាត់ដឹងថាមូលហេតុអីបានចុះហ៎អត់ដឹងមើលចុះឡើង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 លឿនទៅពេលអាឡើងឡើងសំតមកពេលចុះចុះលឿនមែនតើចុះគាត់ទទួលយកបានហ្មងសានចុះទទួលយកបានជីវរត់ទៅប៉ាលោកឆ្នាំខូចអូនតើខូចនឹងមួយមេឃហើយខូចនឹងអាលាកកគួហើយចុះថោកទៀតមិនខាតពីវយទេមកទៅហឹងហ្មងហឹងហ្មងបាត់ឆ្នាំសមសា300000មកសា300000เนาะបាញ់បានមិនសាអហើយចាស់ចុះនេះចុះប្រហែលថ្ងៃហើយចុះ2ថ្ងៃចុះ3ថ្ងៃហើយមិនចុះរហូតមកចុះរហូតចុះ3 4ថ្ងៃតែចុះស្រើតស្រើតហ្មងអាថ្ងៃហ្នឹងថ្ងៃហ្នឹងខ្លាំងជាងគេគេណាបាទអយក3យកថ្ងៃហ្នឹងខ្លាំងហ្មងគេចុះហត់ហត់ខ្លាំងអូហូអញ្ចឹងមិន vivo ហ្នឹង vivo មែនទេបាទអូដល់កោចុះវាដោយសារមូលហេតុអីយើងអត់ដឹងដែរទាំងអស់គ្នាណាតែតើមិនឃើញគេនិយាយថាចោះដោយសារមូលហេតុអីហ្នឹងពីមុនចោះចោះគេមានគេមានក្នុងព័ត៌មានគេផ្សាយចោះដោយសារមូលហេតុអីបាទឥឡូវអត់ដឹងថាគេមូលហេតុអីហ្នឹងមកចោះអញ្ចឹងចោះកំពុកវិញទៅយកបានហ្នឹងចោះនៅខាងយើងនេះគេហៅអីគេតំបន់នេះបឹងសរសៃណាអឺខេត្តកំពង់ចាមកំពង់ចាមអឺស្រុកស្រុកជើងព្រៃស្រុកជើងព្រៃបាទបាទអូខេអរគុណច្រើនបងបាទបាទយើងឃើញថាកសិករគាត់ខំណាអឺដោយសារពីមុនតម្លៃស្រូវអឺគូសំតែមករយៈនេះចុះចុះកំហុកមែនតែនដល់អញ្ចឹងអឺយើងពិបាកមែនតែនយើងឃើញថាស្រូវពួកគាត់ទុំអស់ហើយដល់ថ្ងៃច្រូតហើយហើយតម្លៃចុះបែបនេះអឺពិបាកទទួលយកដោយសារការថែទាំអស់ច្រើនបាញ់ថ្នាំម្ដងម្ដងដោយគាត់បានប្រាប់មិញអញ្ចឹងអស់ប្រហែលជា300000អឺក្នុងមហាត់ហើយអីស្រូវចុះយ៉ាងនេះយើងធ្វើយ៉ាងម៉េចជួយកសិករយើងបានហើយបញ្ហាចំពោះមុខទៀតមួយមេឃបំផ្លាញបាទយើងឃើញថាសឹងតែគ្រប់ស្រែទាំងអស់មេឃស៊ីឡើងវល់ទាំងអស Thank you.